លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃប្រហ័ស12កើតខែចែកឆ្នាំជូតូស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី25ខែមីនាឆ្នាំ2021ក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជនតគ្រូចាតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់បានដឹកនាំក្រុមការងារប្រជុំជាមួយមេឃុំមេភូមិដើម្បីពិភាក្សាអំពីបញ្ហាការស្ដារប្រព័ន្ធធារាសាស្ត្រសម្រាប់បម្រើឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងសហគមន៍បានប្រើប្រាស់ទឹកដើម្បីបង្កបង្កើនផលកសិកម្មនៅក្នុងឃុំបោះស្បូវហើយក្នុងថ្ងៃដ៏ដែរនេះពុទ្ធបរិស័ទនៅក្រុងសិរីសោភ័ណមានសទ្ធាជ្រះថ្លាបានប្រគេនអាហារសម្រន់ចន្លោះពេលថ្ងៃត្រង់ចំពោះព្រះសង្ឃចំនួន153ព្រះអង្គផងដែរលុះដល់ពេលថ្ងៃត្រង់ជាសទ្ធាជ្រះថ្លារបស់បាសិកាទូចនីតានិងស្វាមីវ៉នសារុនព្រមទាំងបុត្របានចូលចង្ហាន់សម្រាប់ព្រះសង្ឃនៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់តាមរយៈឧបាសិកាអោជាលីសូមអនុមោទនាបុណ្យនិងសូមមានសុខភាពល្អជោគជ័យគ្រប់យ៉ាងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលកើតមានដល់ម្ចាស់សទ្ធាកំបីអខានឡើយសូមប្រគេននិងជម្រាបជូនថាក្រោមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំសព្វសាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងតតតោបញ្ញាំងបវត្តតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមអរព្រះគុណនិងសូមអរគុណ។